Kromhon Facebook nâng plap do chmut mai chi plaka nâng nong pi chap chap ni. Kehatom po works, ban foka chop side, Kromhon Facebook krong nâng do chmut mai. ការក្រុងបដូរឈ្មោះថ្មីកើតក្រោយពេលក្រុមហ៊ុនបច្ចេកវិទ្យាយៈមួយនេះកំពុងតរងការចោទប្រកាន់ពីនាយកតកជំនាញពិភពលោកជំវិញការអនុវត្តអាជីវកម្មរបស់ខ្លួនតាមព័ត៌មានដែលកម្ពុជាសន្តិភាពទទួលបាននៅថ្ងៃពុធទីដប់ខែវិច្ឆិកាឆ្នាំ2021អ្នកនាំពាក្យរបស់ សូមបញ្ជាក់ថាក្រៅពីបណ្ដាញសង្គមដ៏ធំរបស់ខ្លួន Facebook ក៏ជាម្ចាស់ក្រុមហ៊ុនអ៊ីនស្តាក្រាមនិងវ៉ាត់សាប់ផងដែរការផ្លាស់ប្ដូរឈ្មោះអាចនឹងយកបណ្ដាញសង្គមទាំងបីដាក់ក្រោមឈ្មោះតែមួយដែលមានលក្ខណៈស្រដៀងទៅនឹងរចនាសម្ព័ន្ធដែលប្រើប្រាស់ដោយ Google ដែលមានក្រុមហ៊ុនមេដែលមានឈ្មោះថា Alphabet នេះគឺជាការផ្លាស់ប្ដូរទ្រង់ទ្រាយធំនៅក្នុងបណ្ដាញសង្គមយ៉ាងមួយនេះ គូបញ្ជាក់ថាគេហទំព័រ Works បានធ្វើការរាយការណ៍ថាស្ថាបនិកក្រុមហ៊ុន Facebook គឺលោក Mark Zuckerberg គ្រងនឹងធ្វើកិច្ចពិភាក្សាផ្លាស់ប្តូរឈ្មោះនៅក្នុងសន្និសីទប្រចាំឆ្នាំនៅថ្ងៃទី28ខែតុលានេះសូមបញ្ជាក់ថា គូបញ្ជាក់ថាកិត្តិកម្មត្រីមាសទី2ឆ្នាំ2021នេះFacebook រកប្រាក់ចំណូលពីការផ្សព្វផ្សាយពាណិជ្ជកម្មបានចំនួន28.5ពាន់លានដុល្លារអាមេរិកនេះបញ្ជាក់តាមគេហទំព័រ Statista ការ៉ាផ្ទុះបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ ទឹកផ្លែឈើសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក